ជាទស្សនីយជនជាទីមេត្រីនៅក្រៅមានការបែកធ្លាយនៅព័ត៌មានរសើបរសើបជាអ្នកវិកាលជំវិញការអភិវឌ្ឍនៅនិវៀមុខទឹករបស់ដែនកោះតៃវ៉ាន់នោះនៅពេលនេះដែនកោះតៃវ៉ាន់បានប្រកាសអំពីការសើមអង្កេតជំពេញកតនីបែកធ្លាយនៅព័ត៌មានរសើបរសើបទាំងនេះនេះបតាមការជិងផ្សាយដោយសារព័ត៌មានស្រីធម្មដែលបានជិងផ្សាយនៅថ្ងៃទី3ខែតុលាឆ្នាំ2023 ក្រុមរដ្ឋអាជ្ញាកោះតៃវ៉ាន់នៅថ្ងៃច័ន្ទសប្តាហ៍នេះបាននិយាយថាពួកគេកំពុងធ្វើការស៊ើបអង្កេតមួយពាក់ព័ន្ធនឹងការចោទប្រកាន់ថាមានអ្នកព្យាយាមលួចលរ ன் ចូលក្នុងកម្មវិធីអភិវឌ្ឍន៍នីវៀមួយទឹករបស់តៃវ៉ាន់ក្នុងការបែកធ្លីព័ត៌មានរសារប្រ ස ពដែលអាចនឹងបង្កជាការគម្រាមកំហែងដល់សន្តិសុខនេះបើយតាមការចេញផ្សាយដោយសារព័ត៌មាន Straits Times នៅថ្ងៃអង្គារទី3ខែតុលាឆ្នាំ2023អ៊ូដាំនីវីអៃលង្វាងស៊ូកាំងជាអ្នកដឹកនាំកម្មវិធីអភិវឌ្ឍន៍នីវៀមួយទឹកបានប្រាប់អ្នកសារ បដាមិនកាលពីសប្តាហ៍មុនថាសមាជិកសភាតៃវ៉ាន់មួយចំនួនដែលលោកមិនបានបញ្ជាក់ឈ្មោះបានបង្កកាលលំបាកដល់ការបញ្ជាទិញសំភារៈសំខាន់ៗហើយថាមានអ្នកមើលការមែណិកបានបរាជ័យក្នុងការដោះស្រាយបដាមិនទៅឲ្យចិនក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយការិយាល័យរដ្ឋអញ្ញាតៃវ៉ាន់បានលើកឡើងថាការចោតប្រកាសរបស់លោកវ៉ាងស៊ូកាំងបានតេទៀងចម្ណាប់អារម្មណ៍យ៉ាងខ្លាំងទបិតជារឿងពាក់ព័ន្ធនឹងសន្តិសុខនិងវិស័យការពិជ្រិតរបស់តៃវ៉ាន់ដូច្នេះក្នុងការិយាល័យរដ្ឋអញ្ញាបានណែនាំឲ្យក្រមរដ្ឋអញ្ញារបស់ នោះបកការសិបអังกฤษលើករណីនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានសម្ដៅការពីសន្តិសុខតៃវ៉ាន់បានបញ្ចេញនាវាមួយទឹកផលិតនៅក្នុងស្រុកដំងងរបស់ខ្លួនកាលពីថ្ងៃព្រហស្បតិ៍មុនជាការបោះជំហានមួយយ៉ាងធំក្នុងការពង្រឹងសមត្ថភាពការពីជាតិចំពោះមុខការកាន់ដងភៀបតੰតឹងជាមួយចិន